ហ៊ានណាស់ប៉ះសម្ដីគ្នាបាត់ហើយប្រិយមិត្តបងប្អូនរវាងក្បីប្រៃពេជ្រសម្បត្តិនិងកីឡាករ Mario Alvarez ដែលជាជើងខ្លាំងអេស្ប៉ាញហើយត្រូវធ្វើការធ្ងន់ប៉ះជាមួយនឹងជើងខ្លាំងគុនខ្មែរក្បីប្រៃពេជ្រសម្បត្តិណាថ្មីថ្មីនេះគឺកិច្ចភៀសមួយទៅលើកីឡាករគុនខ្មែរមកពេជ្រសម្បត្តិហើយនិង Mario គឺថ្មីថ្មីនេះពេជ្រសម្បត្តិបានបោះពាក្យសម្ដីថាគាត់នឹងផ្ដួលនឹងកណ្ដាប់ដៃរបស់គាត់នៅទឹកណាមួយទាល់ទៅបានកីឡាករ Mario នេះទោះគាត់ល្អកណ្ដាប់ដៃធ្លាប់ផ្ដួលឈុតសេរីវ៉ាន់ថងឃីមបូរ៉ាក៏ដោយប៉ុន្តែលើកនេះយើងចាំមើលទាំងអស់គ្នាព្រោះប្រៃពេជ្រសម្បត្តិបានបោះពាក្យសម្ដីថានឹងលុតកីឡាករ Mario Alvarez ឲ្យបោះបង់ការប្រកួតទឹកណាមួយហើយកីឡាករ Mario Alvarez គាត់បានលើកឡើងដែរព្រោះអី Mario Alvarez គាត់មកប្រទេសកម្ពុជាហើយគឺមកមួយខែមុនបងប្អូនមកក៏ត្រៀមវឹកហាត់ដើម្បីទប់ទល់ជាមួយនឹងជើងខ្លាំងគុនខ្មែរយើងព្រោះលើកនេះសូម្បីតែពុនកបៃព្រៃពេជ្រសម្បត្តិក៏គាត់បានបង្ហើបដែរគាត់ថាលើកនេះគឺប្តីរបស់គាត់ព្រៃពេជ្រសម្បត្តិនេះត្រូវធ្វើការហ៊ុនប៉ះជាមួយរបស់ពិតហើយគឺមិនមែនលំលំទេព្រោះម៉ារ៉ូនេះគឺដាប់ដៃគាត់ល្អណាស់ធ្ងន់ដោយបងប្អូនបានទស្សនាការប្រកួតកន្លងមកអញ្ចឹងគឺលុតរីហ៊ូមាសឈុតសេរីវ៉ាន់ថងនៅលើទឹកដីបារាំងទៅទឹកទី1នេះបងប្អូនហើយឃីមម៉ូរ៉ាហ្នឹងសចាញ់ក្រោមកណ្ដាប់ដៃម៉ារ៉ូទាំងអស់ឈុតសេរីវ៉ាន់ថងសន្លប់បាសជើងចងាងហើយគាត់ថាគាត់ប្រកួតចាញ់មាសមុនថេនអញ្ចឹងណាបងប្អូនកាលហ្នឹងគឺប្រកួតម៉ារ៉ាតុងជាមួយធុនវណ្ណាហ្នឹងតែដល់ពេលចាប់ឆ្នោតប៉ះមួយមានថេនចាញ់មានថេនមកតាបន្ទុកកាលហ្នឹងគឺរៀងកម្មកឹះដោយសារតែកីឡាករមានថេនគាត់ឲ្យវាចូលសម្រុកពីវងច្រើនហើយវាចំក្បាច់ល្អប៉ុន្តែគាត់ថាគាត់ដល់ពេលរៀនចុងទឹកអីគឺគាត់រៀងថយបន្តិចដល់ពេលម៉ារ៉ូគាត់វិបុកចូលរហូតអញ្ចឹងរៀងកាលហ្នឹងគឺបន្ទុកភាគរយអត់មានថាម៉ារ៉ូឈ្នះចុះកាលហ្នឹងបងប្អូនតែឥឡូវនេះយើងចាំមើលនោះគ្នាប៉ះមួយកបៃព្រៃពីសម្បត្តិអូយពេញលេងហើយបងប្អូនគូនេះគឺអាវុធនិយាយទៅដៃវិញល្អដូចគ្នាហើយស្វិតធនតាន់ដូចគ្នាហើយសម័យមាសបន្ថែមគាត់បានបង្ហើបដែរគាត់ថាកីឡាករម៉ារ៉ូនេះគឺគិតទៅដើរចូលហើយសម្រាប់ឈុតស្រែនថងខេមរាគាត់ថាដែរគាត់ម៉ារ៉ូនេះគឺគាត់ដើរចូលហើយអាវុធរបស់គាត់បចោលវាយតាមក្បាច់ទៅយកទៅយកហើយហើយធ្ងន់ទៀតគាត់ថាប៉ះបៃព្រៃពីសម្បត្តិគឺល្អដូចគ្នាមិនមកទេដឹងខាងណាធ្ងន់ខាងណាស្រាលទេអាចនឹងពោមុខហ្នឹងបងប្អូនបើចាំមើលបើមិនម៉ារ៉ូបែកក៏កបីប្រៃពីសម្បត្តិរៀងបែកដែរព្រោះអ្នកទាំងពីរនេះadmin វិភាគឲ្យច្បាស់ចុះគាត់ល្អដូចគ្នាដៃក្រងចេញម្រាមក៏ដូចគ្នាដែរបងប្អូនល្អធ្ងន់ដូចគ្នាទៀតប៉ុន្តែកបីប្រៃពីសម្បត្តិគុនខ្មែរយើងក៏ម៉ារ៉ូអេស្ប៉ាញអាហ្វូតគាត់ល្អដូចគ្នាមួយយ៉ាងម្នាក់សតលំដាប់ដាប់អើយបងប្អូនប៉ះលើកនេះក្រោកមែនតើត្រូវធ្វើការធ្ងន់ហើយនិយាយទៅជួបលើកនេះរឿងយ៉ាប់ជើនៅកបីប្រៃសម្បត្តិអាចដាក់ខ្សែក្រវ៉ាត់បានទៀតអែមមែនតើហើយការប្រកួតនេះគឺនៅប៉ុស្តិ៍ BTV បងប្អូនកុំភ្លេចចាំទស្សនាគឺខាងមហាព្រឹត្តិការណ៍វប្បធម៌កែនស្បឺតគុនខ្មែរធ្វើឡើងនឹងទស្សនារបស់គ្នាដឹងតែញាក់សាច់ហើយប្រិយមើលបងប្អូនព្រៃពេជ្រសម្បត្តិប៉ះមួយ Mario Alvarez ថ្ងៃទី14ខែសភានេះដឹងតែញាក់សាច់កក្រើកមីជួយដីហើយនេះមានព័ត៌មានប្រចាំជូនបងប្អូនភ្លេចចុច Subscribe នៅមួយផងញាក់ដឹងនៅព័ត៌មានថ្មីថ្មី។